អូខេឥឡូវយើងចូលដល់លេខ3អីអានុភាពចឹងហ៎អានុភាពតោះអញ្ចឹងដូចមិញថាថាអានុភាពចឹងអានុភាពគឺជាផលធៀបរវាងកម្មមិននិងរយៈពេលអានឹងវាជានិយមន័យចឹងកាលណាផលធៀបមិនឯថាចែកមិនអត់ចឹងអានុភាពគឺជាផលចែករវាងកម្មមិននិងរយៈពេលចឹងដល់ពេលយើងមើលតាមនៅទៅរូបមន្តរបស់យើងប្រកទះជាអ៊ីចឹង គឺពេលស្មើរបវេលើលើតេចោះហេតុអីបានជាគេប្រើដាតាអអានុភាពកាលណាគេប្រើដាតាចេះគឺក្នុងករណីដែលគេ common ហើយនឹងតេហ្នឹងគឺមានបំរែបំរួលបํរួរហ្នឹង common common ហើយចង់និយាយថាអានេះក្នុងករណីដែលពេលវាអានុភាពវាជាអានុភាពមិនស្មមណា ក្នុងករណីដែលអនុភេវិជាអនុភេបមកស្យំអញ្ចឹងគេប្រែ data អញ្ចឹងកាលណាខាងលើនេះ data ខាងក្រោម data ដែរអញ្ចឹងកាលណាបំរែបំរួលអញ្ចឹងគឺ p នេះគឺជា p មកស្យំគឺអនុភេបមកស្យំហ្នឹងអញ្ចឹង dw data dw អញ្ចឹង dw រត់ដល់គឺស្មើ f data d r f d const data អញ្ចឹងកាលណាអានេះឡើង data dw អញ្ចឹងកាលនេះត្រូវយេដែរត្រូវ data ដែរគឺ data a data d អញ្ចឹងបានន័យថាកាលណាមានបំរែបំប្រួលកាម៉ុនគឺមានបំរែបំប្រួលអីមានបំរែបំប្រួលបំលាស់ទីដែរចោះកម្លាំងកម្លាំងបំរែបំប្រួលអត់បានអញ្ចឹងគេឲ្យលក្ខខណ្ឌគឺកម្លាំងកម្លាំងថេណាកម្លាំងថេហើយអញ្ចឹង f data d cos ណាចោះ data t ຕົកដដែលចឹងយើងយកកន្សោមនេះយកមកជួចជោខាងលើនេះមកយកកន្សោមនេះជួបមកជួបខាងលើនេះមកយើងបានកន្សោមលើខាងក្រោម f តតា d កុសតតាលើដតា t អញ្ចឹងខ្ញុំយក a tin f ហើយនឹងកុសតតានេះតម្លាក់មកខាងក្រោមអញ្ចឹងខាងលើនេះនៅសល់តើអីដតា d លើតតា t អញ្ចឹងយើងនៅចាំកាលយើងរៀនមេរៀនមុនអឺចောင်းណាត្រង់ស្មារអញ្ចឹងកាលណាដតា d លើតតា t បំរែបំប្រួលបំលាស់ទីធៀបនឹងបំរែបំប្រួលអីបំរែបំប្រួលរយៈពេលគឺទៅជា លបឿនណែទៅជាលបឿនលបឿនប្រសំតាពតគឺទៅជា vector លបឿនប្រសំពីព្រោះអីបំលាស់ទីមានអីគេមាន vector មណត់បំលាស់ទីមាន vector អញ្ចឹងវាទៅជា vector លបឿនប្រសំអញ្ចឹងនាំឲ្យរូបមន្តយើងយ៉ាងបានឯអានេះខ្ញុំបានសន្ជានេះខ្ញុំជួចដល់ vector លបឿនលបឿនប្រសំទៅវាទៅជាអីគេ f v cos តតាណែ f v cos តតា អញ so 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 ្ចឹង FV កូស្តាតានេះបើយើងគិតទៅដល់ផលគុណស្កាលែយើងគិតគិតទៅដល់ផលគុណស្កាលែអញ្ចឹងយើងឃើញថាផលគុណស្កាលែនៅពី Vector គឺស្មើនឹង Norm Vector ទាំងពីរហ្នឹងគុណបច្ចលគ្នាហើយហើយគុណនឹង Cos ต ata មែនអត់អញ្ចឹងបើសិនជាខ្ញុំមាននេះមាន Cos ต ata ស្រាប់ខ្ញុំចង់ទៅសេមកជាផលគុណស្កាលែឲ្យវិញបានអត់បានពីមុនយើងស្គាល់ផលគុណស្កាលែយើងអាចទៅសេមកអីគេតម្រងដែលចាប់ Cos ต ata អញ្ចឹងកាលណាយើង យ <pyatled> <sy eineriffs> ើង <nostalgia> ឲ្យគេយើងយើងមានអាតម្រងចាប់កុសតតានឹងយើងអាចទៅសេះមកទីជាផលគុណស្ការលែឲ្យវិញបានបានដូចគ្នាណាចឹងយើងសង្កេតឃើញថាម៉េចសង្កេតឃើញថាអនុភាពមួយជុំគឺស្មើជាមួយនឹងឲ្យកម្លាំងស្ការលែជាមួយនឹង vector លម្អ៊ឺមួយជុំណា vector លម្អ៊ឺមួយជុំនេះដែល p បានេះគឺអនុភាពមួយជុំនៃកម្លាំងមួយ ຂະໜາດກຶດជា WV WV ອ່ານថាວັດណាកម្លាំងគឺ F F គឺកម្លាំងຂະໜາດជຸດជាນິວຕັນដល់ເປຕາຕາຕາគឺບົມກົມລວງວຽນເ Вક્ટર ກໍາລັງនិងເ Вક્ટર ລະເບືອນປະສົມວິທີບົມກົມນາອັນນີ້ໂດຍໂດຍອາຈໍາລຶກມົນມົນໄດ້ເດໂອເຄເຈັງເບາະສຶກສາໃນក្នុងກໍລະນີក្នុងກໍລະນີດ ael ນີ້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  ក្នុងករណីដែល data t នេះខិតទៅរក0ក្នុងគណៈ p ដែល data នេះខិតទៅរក0អញ្ចឹងអាខាងលើនេះក៏ខិតទៅរក0ដែរអញ្ចឹងអានេះបើយើងនិយាយពីក្នុងកณิตវិទ្យាវាចូល limit limit រៀង0លើលើ0ក្នុងករណី limit x ខិតទៅរក0ហើយរៀង0នៅលើ0ទៅព្រោះអី កាលណាខិតតរោគ0អញ្ចឹងបំលាស់ទីរបស់វាក៏តូចទៅតូចទៅព្រោះតែមិនហ្នឹង0លើ0ស្មើ0នេះណានៅក្នុងលីមីតកាលណារៀង0លើ0វាទៅជារៀងដែលកំណត់មួយហើយតម្លៃរបស់វាគឺជាលក្ខណៈគេហៅតម្លៃខាត់ណាស់អញ្ចឹងបានន័យថាខិតតរោគតម្លៃកម្រិតមួយស្មើនឹងលបឿនខណៈអានលបឿនខណៈនេះយើងធ្លាប់រៀនហើយឯនៅមេរៀនមុនដូចដូចគ្នាដែរណាលបឿនខណៈយើងធ្លាប់ប្រាប់ដែរក្នុងករណីដែរអីគេ ដែល data នេះកើតតោទៅតោទៅវាទៅជាអីទៅជា d derive ហ្នឹងអញ្ចឹង derive បំលាស់ទីធៀបនឹង derive ពេលស្មើជាមួយនឹងអីល្បឿនខណៈអញ្ចឹងអត់ល្បឿនខណៈអាហ្នឹងខ្ញុំធ្លាប់ប្រាប់ម្ដងហើយដល់ពួកយើងនៅចាំអត់ អញ្ចឹងបើយើងអត់ចាំឥឡូវយើងយើងមកនេះម្ដងទៀតទៅណាអញ្ចឹងក្នុងករណីដែលអានេះខិតទៅរក0ខាងក្រោមខិតទៅរក0ខាងលើក៏ខិតទៅរក0ដែរប៉ុន្តែ0ចែកនឹង0អត់ស្មើ0ទេណាអានេះពិតប្រាកដនេះវាជា limit ខិតទៅរក0អានេះក្នុងមេរៀន limit ពេលដែលអូនរៀនដល់មេរៀន limit នឹងកាន់តែយល់ច្បាស់ជាងនេះអូខេអញ្ចឹងរៀង0ល0អត់ស្មើ0ទេគឺទៅជាតម្លៃកម្រិតណាមួយហើយមកក្នុងមុខវិជ្ជា derivative អីគេ derive បំលាស់ទីធាននឹង derive ពេលគឺជាលម្អានខណៈចាស់លោកគ្រូអានេះមិនមែន derive ផងនឹងអានេះជាបំរែបំប្រួលហ្នឹងបំរែបំប្រួលនេះដេះសារតាវានៅគេវានៅគ្រៀតគ្រៀតធំចឹងករណីវាគ្រៀតគ្រៀតខាត់តូចទៅតូចទៅតរកសូនគឺ derive ហើយគឺគេតាំងគេឈប់តាំង data និយាយគេតាំងអីគេ derive វិញអញ្ចឹងដល់ពេល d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 erive វិញអញ្ចឹងកាលនេះឈប់អីគេ ឈប់បាយឈប់ជាលបឿនមួយជុំទៀតហើយវាទៅជាលបឿនខណៈអញ្ចឹងរូបមន្តរបស់យើងវាប្រែព្រួលដល់ពេលឲ្យគេ A អានុភាពក៏ឡើងជា A អានុភាពមួយជុំដូចមុនដែរវាព្រោះនេះកាលណាលបឿនមួយជុំអានុភាពមួយជុំដល់ពេលលបឿនខណៈអានុភាពអានុភាពខណៈអញ្ចឹងអានុភាពស្មើ F លបឿនខណៈកូស្តាតាអញ្ចឹង ដូចគ្នាដែរនេះចូលតម្រងទៀតហើយកុសតេតាអញ្ចឹងបានន័យថាខ្ញុំអាចសរសេរមកជាតម្រងស្ការលែបានហើយ f ស្ការលែហើយជាមួយនឹង v បានណាអូខេអញ្ចឹង p ស្ទីគេ p p គឺអនុភាពខណៈនៃកម្លាំងមួយបាទຂະຫນາດគឺជារបស់ v អាចថាវត្តណាអាចឃើញរបស់ v នេះអានវាថាវត្តដល់ទៅ f កម្លាំងຂະຫນາດគឺជាញូតុន អីតតាមុំគុំរវាងមីទ័រកម្លាំងនឹងលបឿនណាហ្នឹងហើយຂະຫນາດគិតជាដឺក្រេនេះຂະຫນາດគិតជាដឺក្រេអូខេអូខេអឺមិញដ ாய் p ស្មើ dpv លើ t p ស្មើ dpv លើ t នេះតាំងពីណាមកតាំងពីទゥស្ដីខាងលើហ៎នេះអនុភាពគេជិះផលធៀបរវាងកាម៉ុន នឹងរយៈពេលแหน่ឃើញអត់អញ្ចឹងនេះអនុភិបគឺជាផោទិបរវាងកាមុននិងរយៈពេលបើខាងលើវិញគឺអានអនុភិបមសុំបើអនុភិបមសុំតាតាកាមុនកាមុនក៏ជាកាមុនអីគេបំរែបំរួលកាមុនតាតាដតាវេខាងក្រោមតាតេដល់ពេលនេះអនុភិបខណៈអញ្ចឹងដតាវេក៏ដតាវេខណៈហើយរយៈពេលគឺ យះ PT តែអត់មានបំរែបំរួលទេអញ្ចឹងបើសិនជាខ្ញុំមាន P Spa DV ឬទេខ្ញុំចង់បោះទាញ DV បោះទេមកឆក់កាត់សញ្ញាស្មារចែកទៅជាទៅជាគុណអញ្ចឹងកាលណាគុណចិសឲ្យស្មារនឹង P អញ្ចឹងអត់អញ្ចឹង DV ស្មារ P PT ហើយអានេះក៏ត្រូវចាំដែរអានេះមានប្រយោជន៍នៅក្នុងអកេសនីណានៅក្នុងអកេសនីអញ្ចឹង DV ស្មារខ្នាតរបស់វាគឺកាត់ជាស៊ូលអញ្ចឹង DV គឺអីគេ គឺកម្ពស់ដល់ពេល p គឺ a អនុភាពក្រណាត់របស់វាគឺគឺវ៉ាត់ដល់ពេល t t គឺជារយៈពេលក្រណាត់របស់វាគឺគឺវិនិតិគឺវិនិតិតោះអញ្ចឹងយើងយើងមើលយើងមើលចាប់បាទសុនជាខ្ញុំកឹតក្រណាត់ហ្នឹងឲ្យមើល a នេះ double wave ក្រណាត់គិតជាអី zoom ចេះខ្ញុំជួសស្រូលចូលមក មួយស៊ូលណែមួយស៊ូលចុះដល់ពេលពេចុះដល់ពេលពេពេគណ័តគឺទីអីវត្តមែនអត់ខ្ញុំយកវត្តខ្ញុំមកជួចចូលកន្លែងពេនេះមកនេះវត្តដល់ពេលតេវិទ្យាល័យខ្ញុំយកវិទ្យាល័យខ្ញុំមកជួចចូលកន្លែងនេះមកគឺបានវិទ្យាល័យចឹងយើងសង្កេតឃើញថាមួយស៊ូលផ្សារជាមួយនឹងមួយវត្តវិទ្យាល័យ ១វ៉ាត់វិនិតិអញ្ចឹងក៏បំណងខ្ញុំពេលនេះខ្ញុំចង់ស្រាយតំណាក់តំណងរវាង1ស៊ូលជាមួយនឹងគីឡូវ៉ាត់ម៉ោងពួកយើងប្រហែលជាធ្លាប់លឺហើយគីឡូវ៉ាត់ម៉ោងនៅក្នុងអក្សរសនីអថ្លៃភ្លើងអ1 1 1គីឡូដូចចាស់ๆកាត់ហ្នឹងហើយប្រើភ្លើងអស់ប្រហែលគីឡូតើប៉ិតឈ្មោះពេញនេះគឺគីឡូវ៉ាត់ម៉ោងចង់និយាយអំពីតាមពលអក្សរសនី ចង់សួរអំពីតើយើងប្រាប់ថាមពលអគ្គិសនីអស់ម៉ានគឺគីឡូវ៉ាត់ម៉ោងនឹងឯងអញ្ចឹងអានេះខ្ញុំចង់ស្រាយដំណាក់ដំណងរវាងស៊ូលជាមួយនឹងគីឡូវ៉ាត់ម៉ោងពីព្រោះអីពីព្រោះអីស៊ូលក៏ជាខ្នាតរបស់ថាមពលគីឡូវ៉ាត់ម៉ោងក៏ជាខ្នាតរបស់ថាមពលដែរអញ្ចឹងយើងមើល1ស៊ូលស្មើនឹង1វ៉ាត់វិនាទី1វ៉ាត់វិនាទីនេះស្រាយចេញមកពីណានេះស្រាយចេញមកពីរូបមន្តខាងលើណា សោជុះចូលកន្លែង DV ហើយវ៉ាត់ជុះចូលកន្លែង P ហើយវីតេជុះចូលកន្លែង T នេះយើងមិនអញ្ចឹងមិនបានអញ្ចឹងអញ្ចឹងយើងមើលវ៉ាត់ដើម្បីបំបំឡើងវ៉ាត់ទៅជាគីឡូវ៉ាត់អញ្ចឹងយើងដឹងហើយណាអឺគីឡូដូចម៉ែតទៅគីឡូម៉ែត្រខុសគ្នាមិនមែនខុសគ្នា1 1 1000មែនអត់បើបាយពីធំមកតូចយើងគុណតើបើណែបំបាយពីតូចទៅធំវិញអានឹងយើងឯគេយើងចែកមែនអត់អញ្ចឹង1គីឡូវ៉ាត់ត្រូវចែកនឹងប៉ុន្មានចែកនឹង1000ពីព្រោះអីគីឡូអវ៉ាត់ជាមួយនឹងគីឡូវ៉ាត់ខុសគ្នាប៉ុន្មានខុសគ្នា1000មែនអត់ខុសគ្នា1000អញ្ចឹងកាលណាបាយពីតូចទៅធំយើងចែកវិញយើងចែក1គីឡូវ៉ាត់ចែកជាមួយនឹង1000ចាំដល់ពេលវិ វិនាទីយើងចង់បានឯកតាគីឡូវ៉ាត់ម៉ោងអញ្ចឹងត្រូវវិនាទីបំផៃទៅជាម៉ោងមែនអត់អញ្ចឹង1វិនាទីស្មើនឹងប្រមាណម៉ោងអូសូរី1ម៉ោងស្មើនឹងប្រមាណ1វិនាទីមួយម៉ោងស្មើនឹង3600វិនាទីអញ្ចឹងកាលណាយើងបំផៃពីតូចទៅធំយើងចែកទៀតណាបំផៃពីតូចទៅធំយើងចែកទៀតអញ្ចឹងបំផៃវិនាទីទៅម៉ោងអញ្ចឹងមួយទៅស្មើនឹង1ម៉ោងចែកនឹង3600 โอเคអញ្ចឹងនេះទៅជាគុណកូនប្រភាកយកខាងលើគុណខាងលើខាងក្រោមគុណខាងក្រោមណាដើម្បីគុណប្រភាកនឹងប្រភាកយកភីកយកគុណភីកយកភីកបាយគុណភីកបាយអញ្ចឹង1គីឡូវ៉ាត់គុណនឹងម៉ោងស្មើនឹង1គីឡូវ៉ាត់ម៉ោងអូខេដល់ពេលខាងក្រោម1000គុណនឹង3600ស្មើនឹង3សែនអូអូ no ស្មើនឹង3លៀន600000យ៉ាស្មើនឹង3លៀន600000ដល់ពេលហ្នឹងខ្ញុំបោះអានេះមកឆ្លងកាត់សញ្ញាស្មើមកខ្ញុំបោះខាងនេះឆ្លងកាត់សញ្ញាស្មើមកដល់ពេលឆ្លងកាត់សញ្ញាស្មើទៅជាសញ្ញាគុណអញ្ចឹង3លៀន600000គុណនឹង1ស្មើ3លៀន600000 0អញ្ចឹងនាំមកឲ្យយើងបាន3លៀន600000 0 ស្មើនឹង1គីឡូវ៉ាត់ម៉ោងអញ្ចឹងដូចយើងប្រើភ្លើងប្រើអស់ប្រហែលគីឡូបែរខ្ញុំប្រើអស់20គីឡូអញ្ចឹង1គីឡូហ្នឹងគឺគីឡូវ៉ាត់ម៉ោងហើយអញ្ចឹងអគីឡូកន្លែងហ្នឹង1គីឡូវ៉ាត់ម៉ោងកន្លែងហ្នឹងគឺស្មើនឹង3លៀន60000បាទគឺបញ្ជាក់ថាវាក៏ជាຂະຫນາດរបស់ធាមពលដែរណាវាក៏ជាຂະຫນາດរបស់ធាមពលដែរតោះយើងចូលដល់ឧទាហរណ៍ឧទាហរណ៍ រ៉តេសមួយត្រូវបានរុញដោយកម្លាំង5ញូតុនទេនៅខណៈមួយរ៉តេសនេះមានល្បឿន v ស្មើ2ម៉ែត្រក្នុងមួយវិនាទីអញ្ចឹងគេប្រាប់បំរាប២អីទី1គឺកម្លាំងទី2គឺល្បឿនអូខេអញ្ចឹងគឺសួររកអីសួររកអានុភាពនៃកម្លាំងបាទហើយគេប្រាប់អីគេនេះកម្លាំងមានទិសដៅ អឺដូចទៅនឹងអីគេលបឿនណាលបឿននឹងកម្លាំងមានទិសដៅដូចគ្នាចឹងកាលណាទិសដៅដូចគ្នាតាតាស្មើប៉ុន្មានតាតាស្មើស្មើ0អូខេចឹងតាមរូបមន្តយើងមិញ p ស្មើអី f v cos តាណារូបមន្តដែលយើងញាយគ្នាមិញចឹង p នេះគឺអានុភាព f នេះគឺកម្លាំងកំរាំងដឹងនៅដឹង5ញូតុន v ដឹងនៅដឹង2ម៉ែត្រក្នុងវិនាទីចា cos តាមុំតាតាដឹងនៅ ដងទិសដៅដូចគ្នាទិសដៅដូចគ្នាគឺ0ណាកោស្តូននេះយើងជុះលេីចូលមកដហើយកម្លាំងស្មើ5ញូតុនវស្មើ2ម៉ែត្រ/វិនាទីដតាស្មើ0យើងជុះចូលមកចឹង5 * 2គុណនឹងកោស0កោស0គឺ1ចឹង5 * 2 10 10 * 1គឺ10ចឹងចំឡាយរបស់យើងគឺអានុភាពស្មើនឹង10វ៉ាត់យា៎ អានុភាពស្មើនឹង10វ៉ាត់អូខេតោះយើងចូលដល់បរតិបត្តិបរតិបត្តិអំពុលអកិសរីមួយមានអានុភាព300វ៉ាត់ត្រូវបានគេយកទៅបំភ្លឺក្នុងរយៈពេល12ម៉ោងអូខេគេបើកអំពុលចោល12ម៉ោងចូលរកថាមពលដែលត្រូវចំណាយគឺជាគីឡូវ៉ាត់ម៉ោងអូខេទី2រោគប្រាក់ ចំណាយសម្រាប់អំពលអំពូលនេះបាក់គេដឹងថា1គីឡូវ៉ាត់ម៉ងថ្លៃ1000រៀលអញ្ចឹងលំหัสទីលំหัสទី9ណាលំหัสទី9ដែលយើងធ្លាប់រៀនដូចតែអញ្ចឹងនេះខ្ញុំយកមករំលឹកវិញអញ្ចឹងអាមុនវិញគេប្រាប់អីគេគេប្រាប់ឲ្យគេប្រាប់អឺអីគេតាតាតាចានេះអំពូលណាអានេះគេគេប្រាប់អានុភាពបន្ទាប់មកគេប្រាប់អីគេ រយៈពេលហើយគេសួររកអីគេសួររកធម្មពលចឹងយើងគួរប្រើរូបមន្តមួយណាយើងគួរប្រើរូបមន្តមួយណាដែលមានដំណាក់តំណងរវាងអីគេអនុភាពធម្មពលជាមួយនឹងអីជាមួយនឹងរយៈពេលនេះយើងប្រើរូបមន្តមួយនេះព្រោះព្រួយយើងមើល កាម៉ុនយើងពេលនេះຂណាត់គិតជាស្រូលអញ្ចឹងកណាត់ຂណាត់គិតគិតជាស្រូលកាម៉ុនរបស់យើងគឺក៏ជាធមពុលដែរខ្ញុំធ្លាប់និយាយឲ្យហើយថា V V ពីវីដេអូមុនមែនទេអត់អញ្ចឹងដោយសារកាម៉ុនរបស់យើងຂណាត់គិតជាស្រូលហើយស្រូលនឹងជាຂណាត់របស់ធមពុលហ្នឹងអញ្ចឹងកាម៉ុនក៏ជាធមពុលដែរអូខេអញ្ចឹងរូបមន្តម៉េចហ្នឹងគឺជាតំណែងតំណងណែជាជាតំណែងតំណងរវាង អរអនុភិបជាមួយនឹងធមពុលចតែអញ្ចឹងហើយបានតែយើងប្រើរូបមន្តហ្នឹងតែម្ដងរបស់វាស្មើ PT អូខេរបស់វាស្មើ PT គឺចង់បោះទិញរកអីបោះទិញរកធមពុលចង់បោះអូខេបោះទិញរកធមពុលអីនេះគេធមពុលស្រាប់របស់នេះកាម៉ុនកាម៉ុនពេលនេះដល់ទូជាធមពុលហើយរបស់ខ្នាតគឺជាសូលស្មើនឹងអនុភិបគុណជាមួយនឹង T អូខេបោះហើយស្រេច អូខេចិញ្ចឹមមើលពេពេរបស់យើងគេប្រាប់មកហ្មងប្រាប់មក300 W តើយើងចង់បានអីគេចង់ឲ្យយើងគិតជាគីឡូវ៉ាត់មកអញ្ចឹងបើគេប្រាប់មកហ្មង300 W ចិញ្ចឹមត្រូវបំលែងវាទៅជាគីឡូវ៉ាត់ចិញ្ចឹមដឹងហើយណាថាកាលណាត្រូវបំលែងពី W ទៅគីឡូវ៉ាត់ត្រូវចែកមែនអត់ចែកនឹងប៉ុន្មានចែកនឹង1000អញ្ចឹង300ចែកនឹង1000ស្មើ0.3អញ្ចឹងខ្នាតរបស់វាខ្នាតចេញមកគឺគីឡូវ៉ាត់ ជាង0.3 kW ចាំដល់ពេលតតយើងចង់បានឲ្យទៅជាម៉ោងអញ្ចឹងតពេលនេះគេប្រាប់5ម៉ោងស្រាប់ហើយគឺតស្មើ12ម៉ោងស្រាប់ហើយអញ្ចឹងយើងយកមកជួចជោចខាងនេះមកនេះ0.3 0.3 kW * 12ម៉ោងអញ្ចឹងខ្នាតរបស់វាចេញមកគឺ kW ម៉ោងណ៎អញ្ចឹង0.3 * 12បាន3.6អញ្ចឹងនាំឲ្យថាមពលរបស់យើងពេលនេះគឺស្មើ3.6 kW ម៉ោង ជាស្មើ3.6 kW មកអញ្ចឹងទី2ជាសួររកប្រាក់ចំណាយបើគេដឹងថា1 kW មកថ្លៃ1000តែកយើងប្រើអស់ប្រហែលយើងប្រើអស់3.6 kW មកតើគួរតអស់ប្រហែលយើងធ្វើមិនហ្មងបាទប្រកបជាយក3.6នេះគុណជាមួយនឹងម៉ែតគុណជាមួយនឹង1000ឯមិនអត់អូខេអញ្ចឹងនេះរកប្រាក់ចំណាយនេះយើងគាត់ថាពួកយើងចេះឲ្យដោះស្រាយយើងឆ្លប់ជួបឯកាលថាទី9 អូខេតោះប្រាក់ចំណាយស្មើជាមួយនឹងថាមពលគុណជាមួយនឹងដំឡៃក្នុងដំឡៃថាមពលក្នុង1គីឡូហ្នឹងឯងចឹងថាមពលរបស់យើងគឺប្រហែលគីឡូគឺ3.6គីឡូវ៉ាត់ម៉ោងចឹងនៅសា1គីឡូវ៉ាត់ម៉ោងគឺថ្លៃម៉ានអូថ្លៃ1000 1000ថ្លៃ1000ហ៎ថ្លៃ1000ចឹងនៅសា1គីឡូវ៉ាត់ម៉ោងថ្លៃ1000ចឹងខ្ញុំយកអីគេអា ធមពុលដែលយើងប្រើអស់ប៉ុន្មានហ្នឹងយកមកគុណជាមួយនឹងចំនួនលុយមកចេញមកហើយអញ្ចឹងយើងគុណជាមួយនឹង1000មកចេញម៉ាន3600បានន័យថាយើងបើកម្ពុជារយៈពេល12ម៉ោងហ្នឹងយើងគិតជាលុយយើងចំណាយអស់3500រៀលយេណ៎ងឲ្យយើងជាប់ហើយណាคลิปវីដេអូទី4របស់យើង